ມັນក្នុងវគ្គនេះគឺលើកយកអំពីក្រុមហ៊ុនអសុទ្ធពេញម្ដងគឺថាក្រុមហ៊ុននេះគឺមានឈ្មោះថាសាណូហ្វីគឺថាបានបើកនៅវគ្គសិក្ខាសាលាមួយបាទស្ដីអំពីការយល់ដឹងតាក់ទងទៅនឹងជំងឺទឹកនោមផ្អែមដល់វិជ្ជាជំនាញរបស់កម្ពុជា បាទនេះជាដំណឹងល្អមួយផងដែរទីខាងផ្នែកបាទជំងឺគេថាទឹកនោមផ្អែមរបស់នៅក្នុងប្រទេសកម្ពុជាយើងនេះគឺថាក្រុមហ៊ុនអសុទ្ធមួយនេះគឺថាជាក្រុមហ៊ុនរបស់ប្រទេសបារាំងតែម្ដងគឺថាបានបើកវគ្គសិក្ខាសាលាមួយតាក់ទងទៅនឹងគេថាការយល់ដឹងបន្ថែមពីជំងឺទឹកនោមផ្អែមដែលផ្ដោតសំខាន់ទៅលើគេថាការវិនិច្ឆ័យរោគវិធីព្យាបាលនិងការថែទាំទៅដល់អ្នកជំងឺទឹកនោមផ្អែមនៅក្នុងប្រទេសកម្ពុជាដោយវិជ្ជាជំនាញនៅក្ន
ហើយយើងឃើញថានាយកក្រុមហ៊ុនគឺថានាយកគ្រប់គ្រងក្រុមហ៊ុនសាហ្វូហ្វីកម្ពុជា បាទ គឺលោក Benos Martino ថា កម្ពុជា នឹង ឡាវ មាន បាន លើក ឡើង ថា ជំនឿ របស់ ផ្អែម អាច ធ្វើ ការ វិនិច្ឆ័យ បាទ គឺ ថា អាច ធ្វើ ការ វិនិច្ឆ័យ រោគ បាន ដោយ ការ វាស់ កម្រិត ជាតិ ស្ករ នៅ ក្នុង ឈាម bà cứ thay ai vào nơi cầm đặt score không chiếm đó bọn này chủng ngữ ban họ căn tay vào sai thời tiết nó cứ thay cà phê ba chủng ngữ bà cứ cà phê ba chủng ngữ tượng nôm ai và phê thì pí miền lệ cái nạn stong đá đài là cái thay ăn vót nơi sa hạ phê bờ rốc sa hạ rốt amrik ai nâng bờ tây italy đại miền trung mùa thay eli basel in sulen đại miền bờ tây pí quốc nông cạn mình cho chiếc score nó không chiếm đài là thanh nam crop bà đài thanh nam crop mình ai phơi ban hai mươi giang tiết ឃើញថាការជួបជុំរបស់ក្រុមប្រចាំដិតនៅក្នុងថ្ងៃម្សិលមិញនេះគឺបានធ្វើការសិក្សាបាទគឺថាបានធ្វើការសិក្សាពីរបៀបត្រឹមត្រូវនៅក្នុងការប្រើប្រាស់នៅប្រភេទ insulin សម្រាប់ថែទាំអ្នកជំងឺគឺថាអ្នកជំងឺដែលគាត់កើតនៅជំងឺទឹកនោមផ្អែមនេះផងដែរនេះបាទជាគឺជាបទពិសោធន៍ឬជាបទចម្រោលនៃជំនាញថ្មីបន្ថែមទៀតដែលគឺថាក្រុមហ៊ុនឱសថមួយឬក៏របស់បារាំងគឺបានធ្វើការជួយបណ្ដុះបណ្ដាលក៏ដូចជាបន្ថែមបំពន់នៅជំនាញក្នុងការព្យាបាលជំងឺទឹកនោមផ្អែមនៅកម្ពុជាជូនទៅដល់ប្រជាពលរដ្ឋឯកសុំទោះគឺជូនទៅដល់លោកប្រចាំដិតនានានៅក្នុងប្រទេសកម្ពុជាយើងដែលគឺថាមានចំនួនជិត 100 អ